បាទសួស្តីបងប្អូនខ្ញុំមានករណីសិក្សាមួយទៅហើយពូជលម៉ើទឹកខំឬពូជព្រេនបាទមើលមើលរបស់ខ្ញុំអានេះមើលតើតំបន់ខ្ញុំភ្លៀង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 រាល់ថ្ងៃភ្លៀងមួយអាទិត្យនេះភ្លៀងភ្លៀងភ្លៀងពីរបែបអាទិត្យនេះភ្លៀងរហូតបងប្អូនភ្លៀងភ្លៀងភ្លៀងខ្ញុំមិនដែលបូមទឹកដាក់ទេពីបែបអាទិត្យនេះបាទហ្នឹងហើយបាទក្នុងខែ5នេះបាទហ្នឹងឯងថ្ងៃនេះថ្ងៃទី18ខែ5ណាបងប្អូនតាមដានណាបាទហ៊ីខ្ញុំក៏មិនបានចងគ្រប់គ្រាន់ដែរហ្នឹងហើយហើយយើងមកមើលសិក្សាមើលបាទយើងមកសិក្សាមើលមកមើលអាពូជនេះព្រេមដូចគ្នាណាព្រេមដូចគ្នានេះចង់ថងចង់ថងចឹងអានេះចងអត់មានកាត់ទេមួយតមួយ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 ប្រោយណាបងប្អូនបងប្អូនមើលនេះមើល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 ជ្រុះនេះនេះយឺតស្បាយវាយឺតរហូតបងប្អូនស្បាយវាយឺតហ្នឹងហើយបងប្អូនបងប្អូនសិក្សាមើលបាទមានចម្លើយទេខាងណាមានចម្លើយ OK នេះជាទីកន្លែងពិសោធន៍របស់ខ្ញុំចំការខ្ញុំគឺពិសោធន៍របស់ខ្ញុំបាទខ្ញុំពិសោធន៍រហូតបាទលម៉ារបស់ខ្ញុំហ្នឹងបាទបងប្អូនសូមអរគុណ។